សែនស្រណោះណាស់អតីតតារាសម្ដែងលោកសុកសោភាថាស្នេហាប្អូនប្រុសឡុងលីសុងនិងប្អូនស្រីខិនកញ្ញាមិនខុសពីរឿងទុំទៀងនោះទេរឿងហេតុផ្ដើមចេញពីចំនួនអ្នកចិត្តខាងរឿងស្នូហាលខអៅកាប់ដើមស្វាយនិងការញុះញង់ពីមនុស្សកំណាន់របស់ឃាតករបណ្ដាលឲ្យរឿងតូចប្រែក្លាយទៅជាឧក្រិដ្ឋកម្មបាញ់សម្លាប់ជីវិតមនុស្សយ៉ាងសាហាវព្រៃផ្សៃកំពុងតែត្រូវបានមហាជនតាមដានយ៉ាងយកចិត្តទុកដាក់និងរងចាំអត់មើលថាតើអុកញ៉ាដែលជាឃាតករដៃឆៅនឹងត្រូវទទួលទោសតាមច្បាប់បែបណានោះយ៉ាងណាក៏ដោយគិតត្រឹមរសៀលម៉ោង 2:30 នាទីថ្ងៃទី18ខែមិថុនាឆ្នាំ2024ជនដៃដល់ដែលជាក្មានកំភ្លើងកំពុងតែស្ថិតនៅក្នុងដៃកម្លាំងនាយកដ្ឋាននគរបាលប្រមត្តននៃអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃនៅឡាយទេដោយសមត្ថកិច្ចកំពុងបន្តសាកសួរចម្លើយបន្តទៀតដោយពុំទាន់បានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅឡើយទេក្រៅពីក្មាន់កំភ្លើងឈ្មោះស្រីស៊ីណាមានជនសង្ស័យដែលពាក់ព័ន្ធជាបរិសវ័យក្មេង3នាក់ទៀតក៏ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដែរសូមជម្រាបថាប្អូនប្រុសឡុងលីសុងនិងប្អូនស្រីខិនកញ្ញាគឺជាជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអណោចអាធមដោយសារតែហេតុការណ៍ដ៏រន្ធត់ចិត្តនៃអំពើឃាតកម្មបាញ់ពីសំណាក់អុកញ៉ាស្រីស៊ីណាការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតរបស់ប្អូនប្រុសប្អូនស្រីដែលត្រូវជាគូដណ្ដឹងត្រៀមនឹងដឹកដៃគ្នាចូលរោងការនាខែតុលាខាងមុខនេះបានអង្រួនចិត្តមហាជនខ្មែរគ្រប់ស្រទាប់វណ្ណៈសម្ដែងនៅការតក់ស្លុតនិងបានសម្ដែងនៅការចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះជាមួយនឹងក្រុមគ្រួសារនៃសពរបស់ប្អូនទាំងពីរក្រៅពីការបាត់បង់ធនធានមនុស្សនៅក្នុងវិស័យថតរូបដ៏មានទឹកដៃគណៈដែលប្អូនប្រុសឡុងលីសុងត្រូវបានគេស្គាល់ថាជាប្រធានគ្រប់គ្រងក្រុមហ៊ុន Stellar Picture ការស្លាប់របស់គូស្នេហ៍ស្មាក់ស្មោះរូបនេះបានធ្វើឲ្យមហាជនរំជួលចិត្តកោតស្ញប់ស្ញែងចំពោះការលះបង់សូម្បីតែជីវិតដើម្បីមនុស្សជាទីស្រឡាញ់ដល់ដង្ហើមចុងក្រោយពីសំណាក់ប្អូនស្រីកញ្ញាកញ្ញាត្រូវបានសាកសីនៅក្នុងហេតុការណ៍បានអះអាងឲ្យដឹងថាបានរត់ទៅពាំងក្របដើម្បីការពារគូស្នេហ៍របស់ខ្លួនគឺប្អូនប្រុសឡុងលីសុងបន្ទាប់ពីបានឃើញគូដណ្ដឹងត្រូវបានឃាតករបាញ់ប្រហារដែលមានន័យថាប្អូនស្រីមិនបានរត់យករួចខ្លួនចោលមនុស្សដែលខ្លួនស្រឡាញ់នោះឡើយដោយសុខចិត្តកំដរគ្នាលុះដង្ហើមចុងក្រោយយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍ដែលទទួលបានពីសាច់ញាតិនិងមិត្តរួមជំនាន់របស់សពបញ្ជាក់ដឹងថានៅថ្ងៃទី19ខែមិថុនាឆ្នាំ2024សពអ្នកទាំងពីរត្រូវបានក្រុមគ្រួសារទាំងសងខាងសម្រាប់បំពេញបំណងរបស់ពួកគេដោយនឹងបញ្ចុះរួមគ្នានៅឯខេត្តកំពតដែលជាស្រុកកំណើតរបស់ប្អូនស្រីកញ្ញាប្រភពពីប្អូនស្រីបង្កើតរបស់សពដែលបានបង្ហោះនៅលើបណ្ដាញសង្គម Facebook បញ្ជាក់ថាសពរបស់កញ្ញាត្រូវបានសមត្ថកិច្ចប្រគល់ជូនក្រុមគ្រួសារហើយត្រូវបាននាំយកទៅដល់ខេត្តកំពតហើយដើម្បីធ្វើបុណ្យតាមប្រពៃណីដោយឡែកប្រភពពីមិត្តរួមជំនាន់របស់ប្អូនប្រុសលីសុងវិញក៏បានជួបដំណឹងតាមរយៈ Facebook នៅរសៀលថ្ងៃទី18ខែមិថុនានៅម៉ោង9ស្អែកសពប្អូនប្រុសលីសុងនឹងដង្ហែចេញពីវត្តចាស់ជ្រោយចង្វាឆ្ពោះទៅកាន់ខេត្តកំពតដើម្បីបញ្ចុះរួមគ្នាជាមួយនឹងសពប្អូនស្រីកញ្ញាដំណឹងមួយនេះត្រូវបានមហាជនលើបណ្ដាញសង្គមលើកឡើងថានៅទីបំផុតពួកគាត់បាននៅក្បែរគ្នាហើយទោះមិនបាន
រួមរស់នៅជាមួយគ្នាតែបានរួមភ្នូរតែមួយសេចក្តីស្រឡាញ់របស់ប្អូនទាំងពីរពិតជាបានធ្វើឲ្យពិភពលោកនេះរំជួលចិត្តហើយសរបញ្ជាក់ថាពិភពលោកនេះពិតជាមានស្នេហ៍ស្មោះនិងសូមឲ្យដូចញាណខណ្ឌរបស់អ្នកទាំងពីរបានទៅកាន់ទីស្ងប់សុខនិងជួបគ្នាគ្រប់ជាតិងាកមកលោកសុកសុភីដែលជាអតីតតារាសម្ដែងដ៏ល្បីមួយរូបនិងជាតួអង្គណែនទុំនៅក្នុងរឿងទុំទាវក៏បានលើកឡើងថាស្នេហារបស់គូស្នេហ៍ខាងលើមិនខុសពីរឿងទុំទាវនោះទេដោយអតីតតារាសម្ដែងរូបនេះបានបង្ហោះសារថាទោះស្លាប់ក៏ត្រូវស្លាប់ជាមួយគ្នាស្នេហាប្អូនទាំងពីរមិនខុសពីរឿងទុំទាវរបស់បងសម្ដែងទេបើមានជាតិក្រោយមែនសូមឲ្យប្អូនទាំងពីរមានអាយុវែងនិងស្រឡាញ់គ្នាដល់ចាស់កោងខ្នងមានស្នេហាស្មោះស្ម័គ្រនឹងគ្នារស់នៅក្បែរគ្នាជានិរន្តរ៍សូមដួងវិញ្ញាណខន្ធរបស់ប្អូនទាំងពីរបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ